ឥឡូវនាងសម័យទៅមើលក្នុងក្បិនខ្ញុំមានអីខ្លះកំបិតតែវាអរឹងដូចកំបិតទេបាក់បាត់គុណពរបាត់ជាល្អមែនអញ្ចឹងមិនគាត់ជួយអ្នកព្រមបានច្រើនគុណដៃរបស់លោកហ្នឹងបាត់ខ្លាំងតែមែនខ្ញុំប្រហែលជាស្នើខ្លួនធ្វើជាកូនសិស្សរបស់លោកម្នាក់ហ្នឹងចាលោកមេភូមិពួកគេទាំងពីរបាត់ជាសាច់ញាតិរបស់ខ្ញុំពិតមែនលោកម្ចាស់អូរួងតំបានរបស់ខ្ញុំត្រូវភ្លើងលេបតបាក់ត្រឹមតែមកព្រិចភ្នែកប៉ុណ្ណោះអញ្ចឹងហើយបានជាខ្ញុំមកភូមិនេះមករមើលសោតខ្លះហ្នឹងដើមបាក់ភ្នែកទេបានជាមកជន់យើងខ្ញុំម៉ែហ្នឹងយើងស្មានតែយើងជន់ជើងឆ្កែដែលដើររកប្រពន្ធគេតើអញខ្ញុំចង់សួរថាអញមិនសូរិយាយល់ចិត្តគ្នាហើយអ្ហ៎ឬបុកពេកុំណត់ឲ្យជួបគូគប់ជារូបថ្លៃ